ប្រិមត្តរទស្សនិកជនជាទីគោរពសូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ចរបស់ BTV ដែលព័ត៌មានសេដ្ឋកិច្ចនៃថ្ងៃនេះអ្នកខ្ញុំនឹងជម្រាបជូនលោកអ្នកទាំងព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិនៅថ្ងៃទី5ខែកក្កដាឆ្នាំ2019នេះក្រុមហ៊ុន Master Pharma Group LTD បានសហការគ្នាជាមួយរោងចក្រ SKF Pharmaceutical Limited ដែលបានរៀបចំសិក្ខាសាលាផ្សព្វផ្សាយលើប្រធានបទ Non-Communicable Disease ឬហៅថាជំងឺមិនឆ្លងសិក្ខាសាលានេះត្រូវបានរៀបចំឡើងនៅសន្តិការភ្នំពេញដោយមានការចូលរួមពីអ្នកជំនាញក្នុងវិស័យសុខាភិបាលប្រមាណជាង200នាក់រួមទាំងឱសថការីនិងវេជ្ជបណ្ឌិតអ្នកតំណាងក្រុមហ៊ុនទាំងពីរបាននិយាយថាជំងឺ Non-Communicable Disease ឬជំងឺមិនឆ្លងនេះមានដូចជាការគាំងបេះដូងទឹកនោមផ្អែមនិងលើឈាមជាដើមហើយជំងឺនេះអាចកើតមានឡើងលើមនុស្សគ្រប់វ័យជាពិសេសអ្នកដែលមានវ័យកណ្ដាលនិងអ្នកដែលមានប្រព័ន្ធការពារចុះខ្សោយទោះបីជាយ៉ាងណាក៏ដោយជំងឺនេះក៏មានវិធីទប់ស្កាត់ផងដែរតាមរយៈការផ្ដោតលើរបបអាហារនិងការរស់នៅមានដូចជាការធ្វើលំហាត់ប្រាណពិសារអាហារដែលមានជីវជាតិនឹងការកាត់បន្ថយការសេពគ្រឿងស្រវឹងនិងថ្នាំជក់ SKF គឺជារោងចក្រផលិតឱសថលេខ1នៅប្រទេសបង់ក្លាដេសចាប់តាំងពីឆ្នាំ1979មកម្ល៉េះដែលជាសាខាទី1របស់ប្រទេសបារាំងនៅឆ្នាំ1990 SKF ត្រូវបានទទួលស្គាល់ជាក្រុមហ៊ុនដែលបានផលិតឱសថដែលមានគុណភាពល្អពីប្រទេសបារាំងអាមេរិកបែលជាមនិងចក្រភពអង់គ្លេសហើយបានដាក់ឈ្មោះថ្មីគឺ SKF ហើយបានបន្តការចែកចាយទៅបណ្ដាប្រទេសផ្សេងៗនៅទូទាំងពិភពលោកនៅក្នុងឆ្នាំ2017 SKF Pharmaceutical Limited ត្រូវបាននាំចូលផ្ដាច់មុខមកប្រទេសកម្ពុជាតាមរយៈក្រុមហ៊ុន Master Pharma Group Co. Ltd.